ពេលដែលឆ្អិនហើយក៏នៅតែទន់ឆ្ងាញ់ណាបងប្អូននេះឃើញទេទន់អញ្ចឹងអាឆ្អិនហើយនៅតែទន់ឆ្ងាញ់ហ្មងអត់រឹងទេបាទរូបមន្តនៃការប្រឡាក់សាច់ជ្រូកយកទៅចៀនក៏បានយកទៅអាំងក៏បានដែលខ្ញុំបានបង្ហាញបងប្អូនថ្ងៃនេះគឺសាច់ជ្រូកយើងពេលដែលចៀនឬក៏អាំងចេញមកហើយគឺមានលក្ខណៈទន់ល្មើយផុយហើយញ៉ាំទៅឆ្ងាញ់តែម្ដងបងប្អូនមិនពិបាកជាប់ជើងថ្មិញមិនពិបាកថាឲ្យស្វិតអីទេដឹងតែផុយឆ្ងាញ់បាទទន់ល្មើយតែម្ដងបងប្អូនអាចយកញ៉ាំលក្ខណៈថាបាយស្រូបបាទបាយស្រូបសាច់ជ្រូកចៀនសាច់ជ្រូកអាំងអីអញ្ចឹងយកទៅលក់ដូរអីរិតតែពិសេសមែនតែម្ដងកុំភ្លេចណាបងប្អូនទស្សនារួចហើយផ្ញើចុច like ចុច share វីដេអូខ្ញុំបាទម្នាក់មួយផងណាបាទអរគុណបាទជំរាបសួរពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ជាទីស្រឡាញ់រាប់អានបាទឥឡូវនេះជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីមួយនេះបាទដោយសារតែបងប្អូនបាទខមមិនមកខាងខ្ញុំច្រើនដែរបាទសូមឲ្យខ្ញុំបង្ហាញអំពីរបៀបប្រឡាក់សាច់ជ្រូកយ៉ាងណាឲ្យទន់ឲ្យឆ្ងាញ់អីចឹងណាបងប្អូនហ្នឹងហើយការប្រឡាក់សាច់ជ្រូកនេះគឺសាច់ជ្រូកចៀនសាច់ជ្រូកអាំងនេះគឺវាមានបញ្ហាមួយគឺថាបងប្អូនគាត់ច្រើនតែនិយាយថាពេលដែលប្រឡាក់សាច់ជ្រូកហើយយកទៅចៀនគឺសាច់ជ្រូកនឹងឡើងរឹងហ្នឹងហើយវាអត់ទន់អីចឹងឥឡូវនេះខ្ញុំមកបង្ហាញរូបមន្តហ្នឹងហើយធ្វើហ្នឹងគឺទន់តែម្ដងពេលដែលចៀនហើយណាបងប្អូនឥឡូវយើងមកមើលជាមួយគ្នាតើរបៀបធ្វើនឹងយ៉ាងណាតោះថ្ងៃនេះខ្ញុំប្រើបាទប្រើសាច់នេះសាច់លៀខ្លាញ់បាទហ្នឹងហើយសាច់សុតក៏បានឥឡូវយើងចាប់ដើមហាន់ទៅសាច់ជ្រូកនេះបាទបាទចំពោះសាច់ជ្រូកវិញខ្ញុំហាន់ហ្នឹងគឺហាន់សាច់បដោយបងប្អូនបាទសាច់បដោយដែរបើសិនជាបងប្អូនប្រើសាច់ទឹងក៏បានដែរបើសិនជាយើងយកទៅលក់ទៅអីធ្វើសាច់ជ្រូកចៀនឬអាំងអញ្ចឹងខ្ញុំណែនាំឲ្យធ្វើហាន់ជាបដោយបាទសាច់បដោយអញ្ចឹងណាបងប្អូនបាទចំពោះបងប្អូនដែលទៅតែចូលមកទស្សនាថ្មីថ្មីនៅក្នុង Channel ឬនៅក្នុង Facebook Page របស់ខ្ញុំបាទសូមមេត្តាចុចពាក្យថា subscribe នៅលើ channel YouTube ចុច follow នៅលើ page Facebook បងប្អូនប្រកាសជាបានទទួលដំណឹងនិងវីដេអូថ្មីថ្មីទៀតដែលខ្ញុំបានបង្ហោះឡើងអូខេបងប្អូនឥឡូវនេះខ្ញុំបានខ្ញុំហាន់រួចហើយបាទស្ដាងអញ្ចឹងស្អាតទេបងប្អូនហ្នឹងហើយបន្តមកយើងដាក់ដោយ like សិនហ្នឹងហើយដាក់ដោយ like សិនមកដាក់ក្នុងនេះសិនមកណាហ្នឹងហើយខ្ញុំធ្វើយ៉ាងណាបាទរបៀបនេះគឺរបៀបបុរាណហ្មងរបៀបនេះម្ដាយខ្ញុំគាត់ប្រាប់បាទកាលមុនគាត់លក់បាយស្រូបអញ្ចឹងបងប្អូនហ្នឹងហើយជាពិសេសបងប្អូនដែលគាត់មិនតន់ចេះប្រឡាក់អញ្ចឹងគាត់ជួបបញ្ហារឿងសាច់ជ្រូករឹងពេលដែលចៀនហើយអញ្ចឹងណាហ្នឹងឥឡូវយើងមកធ្វើដល់យើងហាន់ហើយអញ្ចឹងបាទយកមួយចំណិតម្ដងមួយម្ដងមួយមកនេះយើងយកកំបិតយើងមកដំក៏បានដែរនេះដំវាអញ្ចឹងនេះដំវាអញ្ចឹងមកណាហ្នឹងហើយដំឲ្យវារីកមកនេះឃើញទេដំអញ្ចឹងក៏បានឬក៏យើងយកអង្រេបាទអង្រេបុកគ្រឿងយើងហ្នឹងឬក៏ឧបករណ៍មួយដែលសម្រាប់ដំសាច់ក៏មានដែរហ្នឹងហើយដូចញ៉ូអញ្ចឹងអាហ្នឹងណាតែយើងយកអង្រេក៏បានដែរដំមកដំកុំឲ្យខ្លាំងពេកយើងដំឲ្យតក់តក់នេះនេះតិចតិចចេះមកណាហ្នឹងហើយបងប្អូនធ្វើតាមខ្ញុំនេះអង្រេបុកគ្រឿងអង្រេឈើយើងហ្នឹងណាកុំឲ្យយកអង្រេថ្មហ្នឹងហើយយើងដំវាអញ្ចឹងមកនេះឃើញទេនេះដំទៅរៀងរីកអញ្ចឹងឯងបងប្អូនណាដំម្ដងមួយម្ដងមួយមកបាទនេះបានហើយបងប្អូនឥឡូវយើងចាប់ផ្ដើមប្រឡាក់តែម្ដងបាទហ្នឹងហើយឥឡូវនេះយើងចាប់ផ្ដើមដំបូង
ដោយដំបូងយើងប្រើស្ករសិនណាបងប្អូនហ្នឹងហើយស្ករយើងប្រើស្ករត្នោតណាបងប្អូនស្ករត្នោតស្ករក្រហមយើងហ្នឹងបើសិនជាវាដុំយើងច្របាច់ឲ្យវារាយ៉ាងមកឬក៏ប្រើរាងស្ករទឹកក៏បានដែរណាបងប្អូនហ្នឹងហើយខ្ញុំស្ករត្នោតខ្ញុំរាងដុំតិចណាដាក់អញ្ចឹងមកខ្ញុំដាក់ប្រហែលជា1ស្លាបព្រាហើយសាច់ជ្រូកខ្ញុំប្រហែលជា1គីឡូហ្នឹងហើយដាក់1ស្លាបព្រាបើសិនជាបងប្អូនវល់1ស្លាបព្រាបាយណាហ្នឹងហើយមកដាក់ច្រើនពេកពេលដែលយើងជៀនទៅវាទៅជាខ្លោចណាបងប្អូនហើយយើងច្របាច់ស្ករយើងហ្នឹងណាចំណែកម្សៅស៊ុបណាម្សៅស៊ុបរ៉តឌីម្សៅស៊ុបខ្នុរក៏បានដែរបងប្អូនប្រើ1ស្លាបព្រាដែរណា1ស្លាបព្រាបាយណាបងប្អូនហ្នឹងហើយប្រេងខ្យងបងប្អូនណាប្រេងខ្យងម៉ាក់អ្វីយហោអ្វីក៏បានដែរប្រេងខ្យងណាហ្នឹងហើយប្រើ1ស្លាបព្រាដែរស្លាបព្រាបាយបងប្អូនណាហ្នឹងហើយដាក់ចូលមកបាទហើយយើងក៏ប្រើទឹកស៊ីអ៊ីវផងដែរបាទទឹកស៊ីអ៊ីវទឹកស៊ីអ៊ីវយើងប្រើ2ស្លាបព្រាបាយហ្នឹងហើយដាក់ចូលមក1 2បាទវងវល់របស់ខ្ញុំនេះគឺ1ស្លាបព្រាល្មមបងប្អូនណាកុំឃើញថាដូចវេកចឹងមិនមែនវេកទេបាទហ្នឹងហើយសម្រាប់វល់របស់ខ្ញុំបាទវាស្រួលហ្នឹងហើយយើងដាក់អញ្ចឹងហើយយើងច្របាច់វាសិនបាទយើងច្របាច់វាសិនណាបាទកាលណាច្របាច់ហើយយើងបន្ថែមម្រេចបងប្អូនណាម្រេចបុកហ្នឹងហើយម្រេចនេះបើសិនជាបងប្អូនមានម្រេចសក៏ប្រើម្រេចសមកបាទយើងមិនបាច់ដាក់ច្រើនទេដាក់តិចល្មមកាលណាម្រេចខ្មៅដាក់ច្រើនទៅវាអត់ស្អាតទេបងប្អូនហ្នឹងហើយម្សៅស៊ុបរ៉តឌីយើងហ្នឹងម្សៅស៊ុបខ្នុរអីហ្នឹងវាមានជាតិម្រេចហើយបងប្អូនណាយើងមិនបាច់ដាក់ច្រើនទេហ្នឹងហើយនេះម្រេចណាបាទច្របាច់អញ្ចេះរួចហើយមើលថាវាចូលសព្វជាតិជាមួយគ្នាហើយបងប្អូនបាទអ្វីដែលសំខាន់បាទមើលហើយទឹកត្រជាក់ណាហ្នឹងហើយប្រើទឹកត្រជាក់ត្រជាក់មែនទែនណាបងប្អូនប្រើជាទឹកកកក៏បានដែរយើងចាក់ចូលតែម្ដងបាទទឹកហ្នឹងទឹកត្រជាក់យើងហ្នឹងបាទចាក់ចូលតែម្ដងទៅចាក់ឲ្យច្រើននេះចាក់ល្មមថានេះអារៀងវារៀងប៉ុណ្ណឹងហ៎បងប្អូនរៀងចាក់ចាក់បន្តិចតិចចែកឃើញទេបាទកុំឲ្យច្រើនណាហ្នឹងហើយយើងច្របាច់វាប្រឡាក់ច្របាច់វាអញ្ចឹងទៅចាំមើលមើលសន្ទុះទៀតវាកោកឯងបងប្អូនវាកោកឯងវានឹងកោកឯងណាបងប្អូនចាំមើលនេះខ្ញុំអត់កាត់តឯកន្លែងនេះកុំឲ្យថាំងខ្ញុំកុហកអីសម្រិតទឹកចោលណានេះខ្ញុំច្របាច់ណាចាប់ប្រាំច្របាច់ឃើញទេនេះតែមកផ្លេតប្រហែលជា1នាទីនេះដល់2នាទីហងអស់បាត់ទេទឹកនេះឃើញទេអស់លីងឃើញទេវាចូលហើយនេះនេះចូលហើយហ្នឹងបាទនៅពេលហ្នឹងបងប្អូនណាដល់ពេលហ្នឹងយើងប្រើបាទប្រេងល្ងបាទប្រេងល្ងចាក់ចូលតែម្ដងប្រហែលជាមួយតែព្រីអីចឹងទៅបាទបើសិនជាបងប្អូនអត់មានប្រេងល្ងប្រើជាប្រេងឆាត្រាំធម្មតាក៏បានដែរហ្នឹងហើយក៏តែខ្ញុំណែនាំឲ្យប្រើប្រេងល្ងណាបងប្អូនដើម្បីអីដើម្បីឲ្យសាច់ជ្រូកយើងនឹងមានភាពទន់បាទហើយស្អាតស្រស់ស្អាតហ្មងបាទទន់ទៅធ្វើប្រតិកម្មជាមួយនឹងសាច់ជ្រូកយើងធ្វើឲ្យសាច់ជ្រូកយើងទន់ឆ្ងាញ់តែម្ដងបងប្អូនត្រង់កន្លែងហ្នឹងហ្នឹងហើយហើយពេលនេះយើងអាចផ្អាប់មួយសន្ទុះហ្នឹងណាបងប្អូនកន្លះម៉ោងមួយម៉ោងឬអាចមួយថ្ងៃអីក៏បានដែរឬក៏យើងយកទៅក្លាសេក្នុងទូទឹកកកតែកុំឲ្យដាក់កន្លែងត្រជាក់ខ្លាំងណាដាក់ធម្មតាកន្លែងដាក់បន្លែបងប្អូនឲ្យវាត្រជាក់ណា
ហ្នឹងហើយដើម្បីឲ្យវារសាសីតនហភាពរបស់វាឲ្យនៅដដែលខ្ញុំបាទសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ដែលបានទស្សនាវីដេអូខ្ញុំបាទក៏ដូចជាគាំទ្រនៅ Channel YouTube ព្រមទាំង Facebook Page របស់ខ្ញុំបាទកន្លងមកខ្ញុំបាទសូមលើកម្រាមដប់បួងសួងសូមឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានសុខភាពល្អគ្រប់ក្រុមគ្រួសារនៅពេលនេះខ្ញុំបាទសូមជម្រាបលាសិនសន្យាជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។